ប្រធានាធិបតីបារាំងបានអះអាងថាលោកនឹងចាក់វ៉ាក់សាំង AstraZeneca ប្រសិនបើមានប្រធានាធិបតីបារាំងលោក Emmanuel Macron បានអះអាងការ២ថ្ងៃព្រោះមិនសិលមិនថាលោកនឹងទទួលវ៉ាក់សាំង AstraZeneca ប្រសិនបើមាន លោកមកក្រុងបានប្រាប់អ្នកសារព័ត៌មានបន្ទាប់ពីកិច្ចប្រជុំមួយថាដោយមើលឃើញពីលទ្ធភាពនៃការសិក្សាវិទ្យាសាស្ត្រចុងក្រោយអំពីប្រសិទ្ធភាពនៃវគ្គសាំងនេះគឺជាពេលដែលត្រូវដល់វេនរបស់ខ្ញុំហើយ ការពីរដាំឆ្នាំលោកម៉ាក្រុងបានបង្កភាពស្រងាក់ចិត្តបន្ទាប់ពីត្រូវបានគេដកស្រង់សម្ដីថាវស្សាំងនេះគ្មានប្រសិទ្ធភាពនៅក្នុងចំណោមអ្នកដែលមានអាយុលើសពី65ឆ្នាំមេដឹកនាំបារាំងរូបនេះកំពុងតែរងសម្ពាធនៅក្នុងការបង្កើតលម្ឿននៃការចាក់វ៉ាក់សាំងនៅក្នុងប្រទេសបារាំងខណៈដែលក្រមហ៊ុនផលិតវ៉ាក់សាំងនេះមិនបានបំពេញតាមគោលដៅនៃការចែកចាយរបស់ខ្លួនហើយមេដឹកនាំសុខាភិបាលអឺរ៉ុបដទៃទៀតក៏កំពុងតែដាក់សម្ពាធលើក្រុម ក្រុមមួយនេះផងដែរលោកបានមានប្រសាសន៍ថាយើងបានប្រាប់ពួកគេថាពួកគេមិនយកចិត្តទុកដាក់ចំពោះការបដិញ្ញាចិត្តរបស់ពួកគេទេពីព្រោះពួកគេមិនបានបំពេញការសັນយាដែលពួកគេបានធ្វើនោះទេយើងកំពុងតែដាក់សម្ពាធលើពួកគេដូចនេះពួកគេធ្វើឲ្យបាត់បង់មូលដ្ឋាននៃកិច្ចសັນយាតាមពាក្យវលីដែលត្រូវបានកំណត់ ទីភ្នាក់ងារព័ត៌មានរយទ័របានរាយការណ៍ពីថ្ងៃអង្គារថាក្រុមហ៊ុនផលិតវ៉ាក់សាំងនេះរំពឹងថានឹងអាចផ្តល់វ៉ាក់សាំងប្រឆាំងនឹងកូវីដ -19 តិចជាងពេលគណដាលដែលខ្លួនបានចុះកិច្ចសន្យាផ្គត់ផ្គង់ដល់សហគមន៍អឺរ៉ុបនៅត្រឹមត្រីមាសទី2ខាងមុខនេះ